សង្គមស៊ីវិលស្នើរដ្ឋាភិបាលទម្លាក់ចោលការចោទប្រកាន់លើសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានដោយករណីបណ្ឌិតសេងសារីយុវជនខ្មែរថាវរៈម្នាក់ត្រូវជន់មិនស្គាល់មុខធាក់ផ្ដួលម៉ូតូបណ្ដាលឲ្យរងរបួសពលរដ្ឋក្នុងតំបន់បិទគតុក្នុងខេត្តសៀមរាបអំពាវនាវរកជំនួយពីរដ្ឋាភិបាលលោកហ៊ុនសែនបន្តយុទ្ធនាការគម្រាមនិងលួងលោមដើម្បីកម្ចាត់បកប្រឆាំងរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពិសាក្រមមន្ត្រីសិទ្ធិមនុស្សអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនពិចារណាទម្លាក់ចោលការចោទប្រកាន់និងដោះលែងសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានដោយដាច់តឡាការលើកលែងការចោទប្រកាន់អ្នកវិភាគនយោបាយបណ្ឌិតសេងសេរីពួកគាត់យល់ថាការចាប់និងការចោទលើសកម្មជនទាំងនោះក៏ជាការភ័ន្តច្រឡំពីគោលបំណងនៃការបញ្ចេញមតិរបស់ពួកគេទាំងនោះដែរបាទលោកជីវិតារាយការណ៍ព័ត៌មាននេះក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដកដីកាចាប់ខ្លួនអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីមកមន្ត្រីសិទ្ធិមនុស្សក៏ចង់ឃើញលោកហ៊ុនសែនផ្ដល់យុត្តិធម៌ដល់សកម្មជនសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានដែលកំពុងជាប់ឃុំដែរនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីថ្លែងថាសកម្មភាពរបស់លោករងឈុននិងសកម្មភាពយុវជនការពារបរិស្ថានគឺគ្មានចំណុចណាដែលបញ្ជាក់ពីបទល្មើសនោះទេពោលគឺពួកគាត់គ្រាន់តែបញ្ចេញមតិខ្វាយខ្វល់ពីបញ្ហាសង្គមនិងបរិស្ថានដែលស្របតាមច្បាប់ប៉ុណ្ណោះលោកស្នើសុំឲ្យរដ្ឋាភិបាលនិងតុលាការលើកលែងការចោទប្រកាន់ប្រឆាំងពួកគាត់ដោយដែលតុលាការបានធ្វើចំពោះបណ្ឌិតសេសារីដែរនិងដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញដើម្បីបន្តចូលរួមការងារសង្គមទៅមុខទៀតការបង្កលក្ខណៈបង្កលទ្ធភាពឲ្យមានមតិត្រឡប់ឲ្យមានការរិះគន់ពីគ្រប់និន្នាការទាំងអស់និន្នាការណាក៏ដោយយុវវ័យក្តីសាសនាក្តីវប្បធម៌ក្តីសិទ្ធិសេរីភាពសេដ្ឋកិច្ចផ្សេងៗទៀតក្តីគឺយើងគួរតែបើកចំហព្រោះតែមានតែការជជែកការរិះគន់ទេដែលនាំឲ្យការរីកចម្រើនដល់ប្រទេសជាតិទាំងមូលហើយខ្ញុំក៏តាមមកដល់ពេលនេះកម្ពុជាគឺមានធនធានមនុស្សគ្រប់គ្រាន់នៅក្នុងការធ្វើកិច្ចការដោយខ្លួនឯងបាទអញ្ចឹងគឺយើងគួរតែបង្កលទ្ធភាពឲ្យបញ្ញវន្តទាំងអស់ដែលចេះដឹងនឹងចូលរួមក្នុងប្រជាសង្គមលោកពេជ្រពិសីបន្តថាប្រសិនបើរដ្ឋាភិបាលធ្វើទុកបុកម្នេញឬមិនបើកឱកាសឲ្យបញ្ញវន្តបញ្ចេញសមត្ថភាពចូលរួមកសាងសង្គមជាតិទេវានឹងធ្វើឲ្យពួកគេអស់សង្ឃឹមហើយរត់ភៀសខ្លួនទៅរស់នៅប្រទេសជឿនលឿនដែលនាំឲ្យខាតបង់ដល់ជាតិកម្ពុជាធ្ងន់ធ្ងរតែណាគាត់ចេះដឹងហើយគាត់អត់មានឱកាសនៅក្នុងការបញ្ចេញសមត្ថភាពឲ្យអស់តក្កដានុពលរបស់គាត់នៅក្នុងការកសាងគុំជាតិកសាងគ្រួសារខ្លួនឯងគឺគាត់ត្រូវតែញែកចិត្តជ្រើសរើសនៅប្រទេសក្រៅបាទហើយកន្លែងហ្នឹងឯងគឺយើងនឹងបាត់បង់ខួរក្បាលអ្នកចេះដឹងនៅក្នុងសង្គមយើងហ្នឹងគាត់ត្រូវរត់ទៅនៅអូស្ត្រាលីទៅនៅអង់គ្លេសទៅនៅបារាំងទៅនៅអាមេរិកដែលជាប្រទេសដែលមានអ្នកចេះដឹងច្រើនទៅហើយហើយយើងជាប្រទេសដែលត្រូវការអ្នកចេះដឹងដូច្នេះយើងអាចផ្តល់ឱកាសជូនគាត់គាត់ជារឿងធម្មតាទេហើយយើងមិនបន្ទោសគាត់ទេគឺគាត់ត្រូវតែជ្រើសរើសផ្លូវមួយទៀតដែលចំណេញដល់ខ្លួនគាត់ហើយគាត់មានឱកាសធំធេងនៅប្រទេសផ្សេងទទួលបានសិទ្ធិសេរីភាពក៏ដូចជាប្រយោជន៍សេដ្ឋកិច្ចផ្សេងជាមួយគ្នានេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងលើកឡើងថារដ្ឋាភិបាលគួរតែពិចារណាដោះលែងលោករងឈុននិងយុវជនសង្គមយុវជនបរិស្ថានឲ្យមានសេរីភាពឡើងវិញព្រោះសកម្មភាពរបស់ពួកគាត់ក៏ជាការអនុវត្តសិទ្ធិស្របច្បាប់ដោយបណ្ឌិតសេងសេរីដែរពីព្រោះអីយើងគ្រប់គ្នាសត់សឹងតែបានដឹងបានលឿនមិនខុសអីពីសំណុំរឿងតាក់ទិនជាមួយនឹងលោកបណ្ឌិតសេងសេរីទេបាទគឺកម្មជនទាំងអស់នោះទោះបីជាពេលខ្លះគាត់និយាយគំរោះគំរើយធម្មតាពាក្យពិតលែងស្លែងណាបាទតែធម្មតាអ្វីដែលជាអត្តន័យខ្លឹមសារឬក៏អ្វីដែលពួកគាត់ចូលរួមហ្នឹងគឺគ្រាន់តែចង់ការពារប្រយោជន៍រួមនៃសង្គមទេមិនមែនជាអ្នកទៅប្រព្រឹត្តបទឧក្រិដ្ឋអីណាបាទការលើកឡើងបែបនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី20កញ្ញាបានផ្លាស់ប្តូរចិត្តរបស់លោកដោយស្នើដល់ស្ថាប័នតុលាការឲ្យដកហូតដីកាចាប់ខ្លួនបណ្ឌិតសេងសេរីមកវិញក្រោយពីលោកអះអាងថាលោកបានស្ដាប់ការបកស្រាយរបស់អ្នកវិភាគរូបនេះការលើកលែងការចោទប្រកាន់នេះធ្វើឡើង4ថ្ងៃក្រោយពីលោកហ៊ុនសែនបានប្រកាសតាមចាប់ខ្លួនបណ្ឌិតសេងសេរីពាក់ព័ន្ធនឹងការបង្ខំទស្សនវិភាគនៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួមជាតិតាមការអំពាវនាវរបស់លោកសំរងស៊ីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាសហការីស្និទ្ធរបស់លោករងឈុនគឺអ្នកស្រីអុកឆាយវីនិយាយថាការលើកលែងការចោទប្រកាន់ដល់បណ្ឌិតសេងសេរីដោយសារលោកហ៊ុនសែនបានស្ដាប់ការបកស្រាយហើយឈប់ភ័ន្តច្រឡំលើការបញ្ចេញមតិរបស់គាត់អ្នកស្រីបន្តថាដូច្នេះលោកហ៊ុនសែនគួរដោះលែងលោករងឈុន
និងអ្នកកំពុងជាប់ឃុំដោយអយុត្តិធម៌ផ្សេងទៀតលោកនាយករដ្ឋមន្ត្រីលើកឡើងការចោទប្រកាន់របស់លោកសេនសារីចឹងខ្ញុំគិតថានាយករដ្ឋមន្ត្រីគួរពិចារណាលើការលើកឡើងទោសដល់លោករងឈុនហើយអ្នកដែលចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ទាំងអស់ក្នុងផងដែរព្រោះអីពួកគាត់អត់មានចេតនាទៅបំផ្លាញប្រទេសជាតិទៅនាំវឹកវរដល់សង្គមអីទេគឺពួកគាត់ធ្វើនេះគ្រាន់តែសំដែងមតិហើយការដែលចាប់នេះគឺចាប់ទាំងអត់មានកំហុសហើយចឹងគួរតែនាយករដ្ឋមន្ត្រីពិចារណាលើកលែងទោសឲ្យពួកគាត់ទាំងអស់គ្នាជួបជុំក្រុមគ្រួសារគាត់ពេញផងដែរទៅចាដើម្បីឲ្យគេមើលមកថាខ្មែរយើងចេះអធិស្ឋានឲ្យគ្នាចេះអត់ឱនឲ្យគ្នាជុំវិញរឿងនេះវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានអង្គភិបអ្នកណាំពាករដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណាំពាកគណៈបកកណ្ដាលអំណាចលោកសុកអេសានបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលអញ្ញាធិបតេយ្យបានចាប់លោករងឈុនកាលពីយប់ថ្ងៃទី31កក្កដាឆ្នាំ2020ក្រោយពីលោកចេញសេចក្តីថ្លែងការណ៍និងផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានទាក់ទងនឹងការលើកឡើងរបស់កសិករខ្មែរអំពីបញ្ហាបាត់ដីនៅក្បែរតំបន់ព្រំដែនក្នុងខេត្តត្បូងឃ្មុំទៅប្រទេសវៀតណាមបន្ទាប់មកអញ្ញាធិបតេយ្យក៏បានចាប់ខ្លួនអ្នកនយោបាយប្រសង់រួមទាំងយុវជនជាច្រើនអ្នកដាក់ពន្ធនាគារជាបន្តបន្ទាប់ដោយសារពួកគេតវ៉ាដោយសន្តិវិធីទាមទារឲ្យដោះលែងលោករងឈុនក្រោយមកទៀតអញ្ញាធិបតេយ្យក៏បានចាប់ខ្លួនយុវជនការពារបរិស្ថាន3នាក់គឺលោកថនរដ្ឋាកញ្ញាភូនកែវរស្មីនិងកញ្ញាលងគុន្ធាដោយសារពួកគេទាមទារឲ្យបញ្ឈប់ការលុបបង្តមោកតុលាការក្រុងភ្នំពេញបានកាត់ទោសលោករងឈុននិងសកម្មជនមួយចំនួនទៀតឲ្យជាប់ពន្ធនាគារចន្លោះពី1ឆ្នាំកន្លះទៅ2ឆ្នាំនិងមួយចំនួនទៀតកំពុងរងចាំការជំនុំជម្រះនិងការកាត់ទោសក្នុងបទចោទប្រកាន់ដូចគ្នាគឺបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមកាលពីខែមិថុនាឆ្នាំ2021នេះអញ្ញាធិបតេយ្យក្រុងភ្នំពេញក៏បានចាប់ខ្លួនយុវជនការពារបរិស្ថាន3នាក់បន្ថែមទៀតដោយចោទពីបទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រពាក់ព័ន្ធការងារបរិស្ថានតុលាការក៏បានបន្ថែមបទចោទប្រកាន់ថ្មីនេះទៅលើយុវជនបរិស្ថាន3នាក់ដែលបានកាត់ទោសរួចនោះផងដែរទោះជាយ៉ាងណាក្រុមអង្គការជាតិនិងអន្តរជាតិព្រមទាំងក្រុមប្រទេសប្រជាធិបតេយ្យបានថ្កោលទោសចំពោះការចាប់ខ្លួនសកម្មជនទាំងនេះថាធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់នឹងទៀមទាឲ្យរដ្ឋាភិបាលប្រគល់សិទ្ធិសេរីភាពជូនពួកគេឡើងវិញដោយឥតលក្ខខណ្ឌខ្ញុំជីវិតាអាស៊ីសេរីបាទតទៅនឹងការធ្វើទុកបុកម្នេញលើសកម្មជនវិញម្ដងយុវជនខ្មែរថាវរៈម្នាក់ត្រូវបានជន់មិនស្គាល់មុខធាក់ផ្ដួលម៉ូតូបោកក្បាលទៅលើថ្នល់បណ្ដាលឲ្យរងរបួសធ្ងន់តាមផ្លូវក្នុងរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី26ខែកញ្ញាមន្ត្រីសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធស្រាវជ្រាវនិងស៊ើបអង្កេតស្វែងរកជនល្មើសយកមកអនុវត្តតាមផ្លូវច្បាប់ឲ្យបានច្បាស់លាស់ដើម្បីបង្កើតជំនឿចិត្តជូនពលរដ្ឋបាទលោកមេរិតរីកាអំពីរឿងនេះយុវជនដែលសកម្មលើកិច្ចការងារសង្គមនិងធនធានធម្មជាតិមរូកគឺកញ្ញាតូចស្រីនិចត្រូវបានជន់មិនស្គាល់មុខមានគ្នា5នាក់ជិះម៉ូតូទំនើប4គ្រឿងបានធាក់ផ្ដួលម៉ូតូកញ្ញាបណ្ដាលឲ្យរងរបួសធ្ងន់នៅចំណុចផ្សារបឹងត្បែករាជធានីភ្នំពេញនៅព្រឹកថ្ងៃទី26ខែកញ្ញាកញ្ញាទៀមទាអញ្ញាធិបពពន់វេកមកចាប់ជនដៃដល់យកមកទទួលខុសត្រូវជុំវិញករណីហឹង្សានេះយុវជនខ្មែរថាវរៈកញ្ញាតូចស្រីនិចប្រវិសុយស៊ីស្រីថាករណីនេះបានធ្វើឲ្យកញ្ញាដួលបោកក្បាលទៅនឹងខ្នល់ដោយរងរបួសធ្ងន់នៅត្រង់ក្បាលនិងដៃជើងផ្នែកខាងស្ដាំក៏ប៉ុន្តែកញ្ញាមិនបានទៅមន្ទីរពេទ្យនោះទេដោយសារកញ្ញាគ្មានប្រាក់សម្រាប់ពិនិត្យនិងព្យាបាលរបួសយុវជនរូបនេះប្រាប់ថាកញ្ញានឹងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមានសមត្ថកិច្ចនាពេលខាងមុខនេះដើម្បីចាប់ជនដៃដល់យកមកផ្ដន្ទាទោសតាមផ្លូវច្បាប់កញ្ញាតូចស្រីនិចប្រួយបារម្ភថាករណីនេះអាចពាក់ព័ន្ធនឹងរឿងធ្វើទុកបុកម្នេញនិងបំផិតបំភ័យយុវជនសង្គមព្រោះវាជាករណីតែមួយដោយករណីជនរងគ្រោះដែលជាសកម្មជនសង្គមនិងសកម្មជននយោបាយផ្សេងទៀតដែរកញ្ញាអះអាងថាអំឡុងពេល4ថ្ងៃមុនពេលកើតហេតុនេះកញ្ញាសង្កេតឃើញមានជនមិនស្គាល់អត្តសញ្ញាណបានតាមដាននិងឃ្លាំមើលសកម្មភាពរបស់កញ្ញាជាបន្តបន្ទាប់ហើយខ្ញុំមិនបំពានចំពោះអ្នកណាម្នាក់ដែលធ្វើអាក្រក់ក៏ខ្ញុំអត់បំពានខ្ញុំអត់មានទៅធ្វើអីគេគ្រាន់តែអ្វីដែលរងភាពអយុត្តិធម៌អ្វីមានការជឿចាប់ចេញពីចិត្តខ្ញុំនឹងធ្វើបើខ្ញុំដាក់ចិត្តធ្វើខ្ញុំអត់ខ្លាចព្រោះខ្ញុំគិតថាខ្ញុំអត់ខុសខ្ញុំអត់បានទៅតិចជេឬទៅប្រមាថអ្នកណាម្នាក់ខ្ញុំអត់បានធ្វើខ្ញុំធ្វើតាមក្តីស្រឡាញ់របស់ខ្ញុំហើយក្តីសម័យរបស់ខ្ញុំចង់ឲ្យប្រទេសរីកចម្រើនខ្ញុំមិនមែនយកមកធ្វើដើម្បីផលប្រយោជន៍ខ្លួនឯង
ករណីនេះការមានឡើងបន្ទាប់ពីកញ្ញាផ្ដោបតសម្ភារអវិជ្ជាអ៊ីស្រាអែលកាលពីថ្ងៃទី24ខែកញ្ញាតាក់ទងទៅនឹងការរឹតបន្តឹងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធររបស់លោកហ៊ុនសែនមកលើសកម្មជនយុវជនសង្គមនិងសកម្មជនយុវជនបពប្រឆាំងដែលធ្វើឲ្យពួកគេមិនអាចចូលរួមកសាងនិងអភិវឌ្ឍសង្គមបានទោះយ៉ាងណាស្រីនេះបញ្ជាក់ថាបើទោះបីជាទទួលរងនៅអំពើហឹង្សានឹងការតាមដានពីសំណាក់ជនមិនស្គាល់មុខឬអាជ្ញាធរក៏ដោយក៏កញ្ញានៅតែបដិញ្ញាចិត្តបន្តចូលរួមការពារផលប្រយោជន៍សង្គមដដែលវិសុយស៊ីស្រីមិនអាចតាក់ទងណែនាំពីអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងណែនាំពីប៉ូលីសក្រុងភ្នំពេញលោកសាន់សុកសិហាដើម្បីសាកសួរពីការស៊ើបអង្កេតរឿងនេះបាននៅឡើយទេនៅថ្ងៃទី26ខែកញ្ញាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលក៏ប៉ុន្តែកន្លងមកករណីហិង្សាលើសកម្មជនសង្គមនិងគណៈបពប្រឆាំងសមត្ថកិច្ចតែងតែស្នើឲ្យជនរងគ្រោះដាក់ពាក្យបណ្ដឹងសហការនិងទុកចិត្តលើសមត្ថកិច្ចក៏ប៉ុន្តែជនរងគ្រោះអះអាងថាអញ្ញាធមមិនដែលបង្ហាញលទ្ធផលឬភស្តុតាងដែលអាចជឿទុកចិត្តបានតាក់ទងទៅនឹងដំណើរការស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះនោះឡើយជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាពលរដ្ឋគ្រប់រូបមានសិទ្ធិទទួលបានសន្តិសុខសវត្ថិភាពផ្ទាល់ខ្លួនស្របតាមច្បាប់និងគោលការណ៍សិទ្ធិមនុស្សហើយសមត្ថកិច្ចមានកាតព្វកិច្ចវែងមុខរកជនល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ដើម្បីលុបបំបាត់មន្ទិលសង្ស័យលើការអនុវត្តច្បាប់លោកសង្កេតឃើញថាករណីបែបនេះតែងតែកើតមានឡើងទៅលើសកម្មជនសង្គមនិងសកម្មជនបកប្រឆាំងដែលអាចធ្វើឲ្យពួកគេព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួននិងភ័យខ្លាចនៅក្នុងការចូលរួមកិច្ចការសង្គមជាបន្តទៀតលោកចាត់ទុកករណីហិង្សាទៅលើយុវជនខ្មែរថាវរៈនេះថាគឺជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប៉ះសិនបើសមត្ថកិច្ចមិនបានស៊ើបអង្កេតរោគជនល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់យើងឃើញថាមានប្រជាពលរដ្ឋយើងមួយចំនួនពិសេសក្រុមមួយចំនួនដែលតែងតែតិចជំទាស់ជាមួយនឹងរដ្ឋាភិបាលកន្លងមកនេះរួមទាំងទាំងសកម្មជនបកប្រឆាំងផងអីផងនេះគឺថាមានការលួចវាយឆ្មក់វាយដំទៅតាមបណ្ដាដងផ្លូវតាមអីនេះមិនដែលសមត្ថកិច្ចវែងមុខរកជនល្មើសឃើញទេអានេះជារឿងមួយដែលយើងគិតថាប្រសិនបើសមត្ថកិច្ចនៅតែបន្តមិនអាចរកវែងមុខរកជនល្មើសឃើញយកមកដាក់ទោសទណ្ឌទេអានឹងវាធ្វើឲ្យស្ថានភាពនៃបរិយាកាសសេរីនៅប្រទេសកម្ពុជានឹងវាមានបញ្ហាបាទធ្លាក់ចុះបាទក្រុមមកដល់ពេលនេះមានសកម្មជនសង្គមនិងសកម្មជនបពប្រឆាំងជាង30នាក់ហើយដែលត្រូវជន់មិនស្គាល់មុខបង្កអំពើហិង្សាបណ្តាលឲ្យរងរបួសធ្ងន់ធ្ងរហើយជនរងគ្រោះខ្លះបានស្លាប់និងធ្លាក់ខ្លួនពិការអស់មួយជីវិតក៏មានករណីទាំងនោះច្រើនមានលក្ខណៈបហាប្រហែលគ្នាគឺជនដៃដល់ជិះម៉ូតូពាក់មួកសុវត្ថិភាពលួចវាយជនរងគ្រោះពីខាងក្រោយខ្នងឬធាក់ផ្ដួលម៉ូតូហើយភាគច្រើនបំផុតអាជ្ញាធរមិនបានចាប់ខ្លួនជនដៃដល់យកមកផ្ដន្ទាទោសនោះទេជនរងគ្រោះខ្លះមិនត្រឹមតែមិនទទួលបានយុត្តិធម៌នោះទេតែថែមទាំងត្រូវបានជនល្មើសលួចវាយប្រហារផ្ទួនគ្នាពីរលើកហើយអ្នកខ្លះទៀតថែមទាំងត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ឃុំខ្លួនដាក់ក្នុងពន្ធនាគារទៀតផងក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងអង្គការសហជីវជាតិផងបានសម្ដែងក្តីព្រួយបារម្ភជាខ្លាំងចំពោះអំពើហិង្សាលើសកម្មជនសង្គមនិងសកម្មជនគណបក្សសង្គ្រោះជាតិជាញឹកញាប់នេះពួកគេចាត់ទុកករណីនេះថាគឺជាការធ្វើទុកបុកម្នេញទៅលើក្រុមអ្នកការពារសិទ្ធិមនុស្សនិងសកម្មជននយោបាយដែលត្រូវតែបញ្ឈប់ជាបន្ទាន់ខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងតំបន់ក្រហមឬតំបន់បិទគប់ក្នុងខេត្តសៀមរាបអំពាវនាវរកជំនួយពីរដ្ឋាភិបាលដោយសារតែពួកគាត់បាត់បង់ការងារនិងគ្មានប្រាក់ចំណូលដោះស្រាយជីវភាពអញ្ញាធរអះអាងថាពេលនេះក្រុមការងារកំពុងចោះផ្ដល់ជំនួយជូនប្រជាពលរដ្ឋជាបន្តបន្ទាប់និងអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមសហការដើម្បីកាត់ផ្ដាច់ការចម្លងជំងឺ COVID-19 ក្នុងសហគមន៍វិធានការបិទគប់ក្រុងសៀមរាបដើម្បីទប់ស្កាត់ជំងឺ COVID-19 រយៈពេល2សប្ដាហ៍មកនេះគំពងធ្វើអាជីវភាពរបស់ប្រជាពលរដ្ឋកាន់តែចាប់យឺនបន្ថែមទៀតដែលទាមទារឲ្យមានការផ្តល់ជំនួយពីរដ្ឋាភិបាលប្រជាពលរដ្ឋម្នាក់រស់នៅភូមិគោកតាច័ន្ទសង្កាត់គោកចកដែលអាជ្ញាធរកំណត់ជាតំបន់លឿងទុំគឺលោកនប់សុខុមប្រាប់វិសុអសិសរីថាគ្រួសាររបស់លោកនិងប្រជាពលរដ្ឋភៀសច្រើននៅតំបន់នោះបាត់បង់មុខរបរនិងប្រាក់ចំណូលទាំងស្រុងហើយកំពុងតស៊ូរស់នៅទាំងលំបាកលំបិនជាពិសេសខ្វះខាតស្បៀងអាហារហូបចុកប្រចាំថ្ងៃនិងប្រាក់សងធនាគារលោកឲ្យដឹងថាអាជ្ញាធរមូលដ្ឋានក៏បានផ្ដល់ជំនួយខ្លះដែរប៉ុន្តែมันគ្រប់គ្រាន់ឡើយព្រោះមានតែអង្គខ្វះម្ហូបនិងគ្មានលុយលោកសំណុំពររដ្ឋាភិបាលជួយបង្កើនជំនួយឧបត្ថម្ភបន្ថែមទៀត
ដើម្បីសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិយាយរួមវាធ្លាក់ចុះវាខ្លាំងមែនទែនវាប៉ះពាល់វាគួរថានិស័យប៉ុន្តែគេថាធ្វើម៉េចអាហ្នឹងវាជារឿងមួយដោយថាអកុសលក្នុងខេត្តសៀមរាបរបស់យើងហ្នឹងវាទទួលការប៉ះពាល់ខ្លាំងអញ្ចឹងណាបងព្រោះអញ្ចឹងយើងចេះតែទ្រាំទៅធ្វើម៉េចវាថាមានខ្លះហូបខ្លះអីយើងអត់ខ្លះហូបខ្លះអញ្ចឹងទៅបាទវាមិនថាបបោទៅអ្នកជាពាក់អង្គការនោះក៏ចេះជាពាក់ទៅសុំពជាខ្លះអីអញ្ចឹងទៅបាទធ្វើម៉េចអង្គការក៏គេអនុគ្រោះកន្លែងហ្នឹងឃើញការប៉ះពាល់យើងវាផ្នែកសេដ្ឋកិច្ចទាំងមូលរបស់យើងហ្នឹងវាត្រូវធ្លាក់ចុះទាំងស្រុងហ្មងបងពលរដ្ឋនោះនៅសង្កាត់គោកជាប់ម្នាក់ទៀតលោកយឹមសុកណារៀបរាប់ថាវិធានការបិទគប់របស់អាជ្ញាធរលើកនេះហាក់ដូចជាតឹងរឹងជាងមុនដោយមិនអនុញ្ញាតឲ្យពលរដ្ឋធ្វើដំណើរចេញពីផ្ទះឡើយហើយការលក់ដូរក៏ត្រូវបានហាមឃាត់លោកបន្តថាការរឹតបន្តឹងបែបនេះធ្វើឲ្យអ្នកលក់ដូរមួយចំនួនឆ្លៀតឱកាសលក់ម្ហូបអាហារក្នុងតម្លៃថ្លៃទ្វេដងហើយពិបាករកទិញថែមទៀតដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរបស់ពលរដ្ឋក្នុងតំបន់ក្រហមពលរដ្ឋរូបនេះបន្ថែមថាចាប់តាំងពីអាជ្ញាធរបិទគប់មកគ្រួសាររបស់លោកទទួលបានថ្នាំពេទ្យពីបន្ទះពីអាជ្ញាធរប៉ុន្តែមិនទាន់ទទួលបានជំនួយជាអង្គរនិងម្ហូបអាហារនៅឡើយទេតើតោងនឹងការស្នើទៅខាងអាជ្ញាធរមូលដ្ឋាននៃនឹងរដ្ឋាភិបាលទី1សូមពជានៃការបង់ថ្លៃទឹកថ្លៃភ្លើងបានមួយខែទៅពីរខែទៅទី2សូមឲ្យគាត់រៀងបធូរតើតោងនឹងសេរីភាពនៃការដាក់ហៅនៅក្នុងតំបន់បន្តិចទី3ស្នើសូមមកខាងអាជ្ញាធរនឹងកុំលក់ទំនិញមួយចំនួននឹងឡើងថ្លៃពេកអញ្ចឹងធ្វើឲ្យពលរដ្ឋដែលគាត់រស់នៅក្នុងតំបន់ក្រហមនឹងគឺគាត់ខ្វះថវិកាហើយណាមួយពិបាករកទិញទៀតគាត់មានលក់ក្រៅពីខាងអាជ្ញាធរមូលដ្ឋានឬមួយក៏ខាងខេត្តគេរៀបចំឲ្យលក់អញ្ចឹងយើងទៅរកទិញគឺវាមានតម្លៃថ្លៃស្នើសូមរដ្ឋាភិបាលជួយបន្ថែមដូចជាអង្គរមកផ្ទះ10 20គីឡូឬមួយក៏រងៀតពងទាទឹកក្រក់ក៏បានដែរអានឹងជាការស្នើសុំអពុរដែលកាត់ខ្វះខាតនៅក្នុងដែលរស់នៅក្នុងតំបន់កោះហមបងយើងដឹងដែរការទីមរៀបយើងគឺប៉ះពាល់ខ្លាំងមែនទែនរដ្ឋបាលខេត្តសៀមរាបបានបិទគប់ក្រុងសៀមរាបនិងហាមធ្វើដំណើរចេញចូលចាប់តាំងពីថ្ងៃទី11ខែកញ្ញាមកដើម្បីទប់ស្កាត់ការចម្លងជំងឺ Covid-19 នៅក្នុងសហគមន៍គិតត្រឹមថ្ងៃទី26ខែកញ្ញាតំបន់មួយចំនួនមិនទាន់ធូរស្បើយនៅឡើយទេដោយអាជ្ញាធរបន្តដាក់ជាតំបន់លឿងទុំនិងតំបន់ក្រហមដដែលចៅសង្កាត់គោកចកលោកទឹកឌីរ៉ាថ្លែងថាអាជ្ញាធរពាក់ព័ន្ធកំពុងយកចិត្តទុកដាក់ខ្ពស់ជួយប្រជាពលរដ្ឋដោយជំហានទី1អាជ្ញាធរបានផ្តល់ជំនួយដល់ប្រជាពលរដ្ឋដែលមានបានក្រីក្រហើយជំហានបន្ទាប់គឺអាជ្ញាធរកំពុងសហការជាមួយក្រុមយុវជនចុះផ្ដល់ជំនួយដល់ប្រជាពលរដ្ឋនៅតាមមុខផ្ទះជាបន្តបន្ទាប់ຕົງតំបន់ក្រហមឋានភាពតំបន់ក្រហមថាត្រូវធ្វើយ៉ាងម៉េចអញ្ចឹងវាត្រូវការបិទគប់មិនឲ្យចេញដើរឆ្វេងឆ្វាយទេអញ្ចឹងការលួចលក់បាទលួចលក់វត្តវិញនឹងកាត់ចេញលួចលក់ហ្នឹងអញ្ចឹងកាត់លក់តម្លៃខ្ពស់បាទអញ្ចឹងពួកយើងអាជ្ញាធរនេះកំពុងតែហាមឃាត់មិនឲ្យលក់ទេពួកយើងមានអ្នកដែលលក់ដោយតម្លៃមិនយកតម្លៃតាមសមសរីទេគឺតម្លៃដោយមន្ទីរពាណិជ្ជកម្មកាត់បានកំណត់តម្លៃដើមបាទមិនឲ្យលក់ឆ្វេងឆ្វាយហ្នឹងទេបាទអញ្ចឹងអត្រាលក់ដែលថ្លៃហ្នឹងដោយសារអ្នកលួចលក់ទេហើយកាត់ដើរលួចលក់ហ្នឹងដែរពួកយើងកំពុងតែតាមបំញ្ញកាត់មិនឲ្យកាត់ចូលលក់ពួកកណ្ដាលលក់ទៅវាផលប៉ះពាល់ទៅលើប្រជាពលរដ្ឋដែលកំពុងបញ្ហាហ្នឹងទោះជាយ៉ាងណាមន្ត្រីសមាគមការពារសិទ្ធិមនុស្សអត់ហុកប្រចាំខេត្តសៀមរាបលោកស៊ូណារិនដែលកំពុងរស់នៅក្នុងតំបន់ក្រហមដែរនោះទទួលស្គាល់ថាប្រជាពលរដ្ឋរស់នៅតំបន់មួយចំនួនពិតជាមិនទាន់ទទួលបានជំនួយដូចជាស្បៀងអាហារនិងថ្នាំពេទ្យពីអាជ្ញាធរនៅឡើយហើយតម្លៃម្ហូបអាហារពិតជាឡើងថ្លៃខ្ពស់លោកជំរុញឲ្យអាជ្ញាធរយកចិត្តទុកដាក់បន្ថែមទៀតខ្ញុំគិតថាអាជ្ញាធរមុននឹងបិទនឹងត្រូវតែគិតពីហានិភ័យសម្រាប់ផ្ដល់ស្បៀងអីនឹងទុកឲ្យហើយលោកចង់បិទមួយខែក៏បានដែរប៉ុន្តែលោកត្រូវត្រៀមស្បៀងត្រៀមអាហារនឹងសម្រាប់ចែកជូនពលរដ្ឋដែលនៅតំបន់កោះហោមបាទពួកគាត់លំបាកណាស់ចេញពីផ្ទះអត់បានអញ្ចឹងណាអញ្ចឹងវាជាការពិតយើងអត់និយាយការពារទេជាការពិតគឺជាពលរដ្ឋអូនត្អែគ្រប់គ្នាបើបិទតែគាត់មានលុយតិចមែនតែគាត់ពិបាកក្នុងការចេញទៅក្រៅកន្លងមកប្រជាពលរដ្ឋតែងតែរិះគន់រដ្ឋាភិបាលតាក់ទងនឹងការផ្ដល់ជំនួយយឺតយ៉ាវនិងមិនបានគ្រប់គ្រាន់ដល់ប្រជាពលរដ្ឋនោះនៅក្នុងតំបន់បិទគប់រហូតពលរដ្ឋនៅកន្លែងខ្លះបាននាំគ្នាផ្ទុះការតវ៉ាទៀតផងទើបអាជ្ញាធរយកជំនួយជូនពលរដ្ឋលើពីនេះប្រជាពលរដ្ឋមួយចំនួនក៏ខកចិត្តចំពោះលោកហ៊ុនសែនដែរដែលចំណាយលុយដល់ច្រើនសន្ធឹកសន្ធាប់ជួសក្រុមហ៊ុនបញ្ចុះបញ្ចូលឬ lobby នៅអាមេរិកដើម្បីជួយលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់ខ្លួននិងផ្ដល់ជំនួយដល់ប្រទេសមួយចំនួនដើម្បីទប់ស្កាត់ COVID-19 តែប្រទេសខ្លះនោះមានសេដ្ឋកិច្ចល្អជាងកម្ពុជាផងក្នុងគ្រាដែលពលរដ្ឋកម្ពុជាខ្លួនឯងកំពុងរងចាំជំនួយជាបន្តនោះបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រៅពីស្ដាប់និងទស្សនាការផ្សាយរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់ Visual Asia សេរីតាមរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះក្នុងកម្រិត13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះក្នុងកម្រិត9960 kHz ស្មើនឹង30ម៉ែត្រនិងមួយកម្រិតទៀតគឺ11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រុមមេធាវីអះអាងថាការប្រកាសលក់សម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សានៃគណៈមេធាវីនឹងមិនអាចទៅរួចទេព្រោះគ្មានអង្គឆោឈ្មោះបោះឆ្នោតណាទេនោះទេការលើកឡើងនេះក្រោយពេលដែលគណៈមេធាវីបានប្រកាសថ្កោលទោសមេធាវីម្នាក់ដែលបានប្រកាសលក់សម្លេងឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាមេធាវីអាណត្តិទី10ខាងមុខនេះថាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសមេធាវីបាទលោកមូណារ៉េតរាយការណ៍ព័ត៌មាននេះសមាជិកគណៈមេធាវីកម្ពុជាយល់ថាការប្រកាសលក់សម្លេងឆ្នោតរបស់លោកមេធាវីផានច័ន្ទស័កគឺគ្រាន់តែជាការធ្វើលេងសើចនៅក្នុងបណ្ដាញសង្គម Telegram តែប៉ុណ្ណោះព្រោះអង្គឈរឈ្មោះបោះឆ្នោតមិនដឹងថាត្រូវការសម្លេងឆ្នោតមួយសម្លេងបែបនេះបានប្រយោជន៍អ្វីនោះទេប្រធានការិយាល័យច្បាប់សិលានិងជាអតីតសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី7លោកជួងជងីចាត់ទុកការប្រកាសលក់សម្លេងឆ្នោតរបស់លោកមេធាវីផាន់ច័ន្ទស័កថាជាការលេងសើចជាមួយមិត្តភ័ក្តិរួមអាជីពនៅក្នុងក្រុមមេធាវីដែលមិនគួរណាគណៈមេធាវីចាប់ទោសអូសដំណើរគាត់បែបនេះនោះទេលោកបញ្ជាក់ថាអង្គឈរឈ្មោះបោះឆ្នោតម្នាក់ៗត្រូវការសម្លេងឆ្នោតយ៉ាងហោចណាស់ជាង300សម្លេងដើម្បីជាប់ជាសមាជិកក្រុមប្រឹក្សាគណៈមេធាវីដូច្នេះពួកគេគ្មានលុយទិញសម្លេងឆ្នោតមួយសន្លឹកក្នុងតម្លៃ1000ដុល្លារនោះទេលោកមេធាវីរូបនេះបន្តទៀតថាក្រោយការបោះឆ្នោតជាប់ហើយនោះសមាជិកក្រុមប្រឹក្សានៃគណៈមេធាវីទាំងអស់មិនទទួលបានប្រាក់បៀវត្សឬអត្ថប្រយោជន៍អ្វីនោះទេផ្ទុយទៅវិញពួកគេត្រូវរវល់ប្រជុំរាល់សប្តាហ៍ដើម្បីដោះស្រាយបញ្ហារបស់គណៈមេធាវីបន្ទាប់បីជាយ៉ាងនេះក្តីអតីតសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី7រូបនេះអះអាងថាការឃោសនារោគសម្លេងឆ្នោតដែលមានប្រសិទ្ធភាពទៅបានគឺអាចកាត់ឡើងតាមរយៈរូបភាពនៃការចេះលុយដែរគឺដូចជាមេធាវីដែលឈរឈ្មោះនោះមានលុយច្រើនរៀបចំកម្មវិធីជួបជុំជប់លៀងច្រៀងរាំដោយហៅអង្គបោះឆ្នោតមកចូលរួមដើម្បីទាក់ទាញរកការគាំទ្រលើសលប់រូបភាពមិនប្រក្រតីបែបនេះទៅវិញទេដែលលោកមេធាវីរូបនេះជំរុញឲ្យគណៈមេធាវីកែសម្រួលដោះស្រាយដោយមិនត្រូវអនុញ្ញាតឲ្យអង្គបោះឆ្នោតនៅក្នុងគណៈមេធាវីបង្កាត់កម្មវិធីជប់លៀងជាឯកជនដើម្បីរកសម្លេងឆ្នោតនោះទេសមាជិកក្រុមប្រឹក្សាដែលទៅធ្វើការនោះអត់មានប្រាក់ខែអត់បានប្រយោជន៍អីទេគឺត្រូវចូលរួមអាចចូលរួមប្រជុំប្រចាំសប្តាហ៍ប្រសិនដល់ប្រជុំម្ដងដើម្បីដោះស្រាយបញ្ហាពាក់ព័ន្ធទៅនឹងគណៈមេធាវីទាំងមូលហ្នឹងអញ្ចឹងសួរថាបើគាត់លួចស្រកស្រៅឬក៏អ្នកតេញមួយស្លឹក1000ដុល្លារចូលដើម្បីបាន300សម្លេងបានជាប់ឧបមាថា300សម្លេងជាប់ចោលអញ្ចឹងគាត់ត្រូវចាយលុយប្រហែលលានអញ្ចឹងវាមិនមែនជាការប៉ះទេគឺគាត់និយាយលេងនៅក្នុងក្រុមមេធាវីម្នាក់នឹងឯងកាលពីថ្ងៃទី21ខែកញ្ញាគណៈមេធាវីកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសលោកមេធាវីផាន់ច័ន្ទស័កដែលប្រកាសលក់សម្លេងឆ្នោតរបស់លោកគណៈមេធាវីចាត់ទុកទង្វើបែបនេះថាជាអំពើបំពានក្រមសីលធម៌និងបំពានដល់ការឃោសនាបោះឆ្នោតនៃក្រុមប្រឹក្សាគណៈមេធាវីលោកផាន់ច័ន្ទស័កធ្លាប់ធ្វើជាមេធាវីម្នាក់ការពារក្តីឲ្យប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាមេធាវីរូបនេះកាលពីថ្ងៃទី18ខែកញ្ញាបានបង្ហោះសារនៅក្នុងក្រុមនៃបណ្ដាញសង្គម Telegram មតិមេធាវីកម្ពុជាដែលមានមនុស្សប្រមាណជាង 1,000 នាក់នៅក្នុងក្រុមនោះថាលោកចង់លក់សម្លេងឆ្នោតនៅក្នុងតម្លៃ 1,000 ដុល្លារការនិយាយលក់សម្លេងឆ្នោតនេះធ្វើឡើងស្របពេលដែលបេក្ខជនឈរឈ្មោះបោះឆ្នោតកំពុងឃោសនារកសម្លេងឆ្នោតគណៈមេធាវីអះអាងថានេះគឺជាការបំពានលើក្រមសីលធម៌មេធាវីនិងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសគេឈ្មោះនឹងសេចក្តីថ្លៃថ្នូររបស់គណៈមេធាវីនិងបេក្ខជនឈរឈ្មោះបោះឆ្នោតនិងសមាជិកសមាជិកានៃគណៈមេធាវីទាំងអស់គណៈមេធាវីអះអាងថាខ្លួនក៏នឹងមានវិធានការយ៉ាងតឹងរ៉ឹងចំពោះលោកមេធាវីផាន់ច័ន្ទស័កដែលបំពានក្រមសីលធម៌មេធាវីនេះដែរគិតមកត្រឹមថ្ងៃទី26ខែកញ្ញាគណៈមេធាវីនៅមិនទាន់មានវិធានការបន្ថែមអ្វីនោះទេវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីប្រធានគណៈមេធាវីលោកលីច័ន្ទតុលាបានទេនៅថ្ងៃទី26ខែកញ្ញាបើទោះបីជាយ៉ាងនេះក្តីលោកបានប្រាប់កាសែតក្នុងស្រុកថាក្រុមការងារអធិការកិច្ចនឹងក៏ហៅលោកមេធាវីផាន់ច័ន្ទស័កមកសាកសួរបំភ្លឺបន្ថែមនៅក្នុងករណីរកឃើញកំហុសចេតនាក្រុមប្រឹក្សាគណៈមេធាវីនឹងដាក់ទណ្ឌកម្មដោយជាដកហូតសិទ្ធិមិនឲ្យបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគណៈមេធាវីឬការដកហូតសិទ្ធិមិនឲ្យឈរឈ្មោះឬការព្យួរមិនឲ្យប្រកបវិជ្ជាជីវៈនៅក្នុងរយៈពេលកំណត់ណាមួយឬអាចឈានដល់ការលុបឈ្មោះចេញពីបញ្ជីគណៈមេធាវីជាដើម
វត្តជូអាស៊ីស្រីមិនអាចសូមការបញ្ជាក់ពីលោកមេធាវីផានច័ន្ទស័កបានទេនៅថ្ងៃទី26ខែកញ្ញាដោយសារអ្នកលើកទូរស័ព្ទប្រាប់ថាជាជំនួយការនឹងបានជួយផ្ដាច់ទៅវិញបើទោះបីជាយ៉ាងនេះក្តីលោកផានច័ន្ទស័កបានចែករំលែកព័ត៌មានតាមរយៈប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកលើបណ្ដាញ Facebook ដោយបញ្ជាក់ថាលោកគ្រាន់តែនិយាយលេងសើចជាមួយមិត្តភ័ក្តិនៅក្នុងក្រុម Telegram តែប៉ុណ្ណោះប្រធានការិយាល័យមេធាវីអាស៊ីនិងជាសមាជិកក្រុមប្រឹក្សាគណៈមេធាវីលោកគង់សំអនជឿថាលោកមេធាវីផានច័ន្ទស័កពិតជាលេងសើចមែនពេលដែលលោកនិយាយរឿងចង់លក់សម្លេងឆ្នោតនោះដែលគ្រាន់តែការលេងសើចនោះធ្វើខុសកលៈទេសៈពលគឺធ្វើចំពេលដែលមេធាវីកំពុងតែឃោសនារកសម្លេងឆ្នោតក្រុមប្រឹក្សាទើបមានការរិះគន់បែបនេះទោះជាយ៉ាងនេះក្តីមេធាវីជើងចាស់រូបនេះអះអាងថាអង្គរបស់ឆ្នោតនឹងមិនទិញសម្លេងឆ្នោតជាដាច់ខាតខ្ញុំអាចមើលឃើញវាជាការលេងសើចមែនវាអាចជាការលេងសើចបើគាត់ថាការលេងសើចនេះវាខុសកលៈទេសៈខុសពេលវេលាខុសអាក្នុងកំឡុងពេលដែលគេកំពុងឃោសនាណាអញ្ចឹងទៅវាអាចធ្វើដូចជាខ្លាចទៅជារឿងមែនដែរអញ្ចឹងគណៈមេធាវីបានអនុញ្ញាតឲ្យបេក្ខជនជាង100នាក់ឃោសនារកសម្លេងឆ្នោតចាប់ពីថ្ងៃទី15ខែកញ្ញាដល់ថ្ងៃទី14ខែតុលាដើម្បីស្វែងរកការគាំទ្រជ្រើសតាំងសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី10សម្រាប់ឆ្នាំ2021ដល់ឆ្នាំ2024រយៈពេល1ខែនៃការឃោសនានេះក្រុមមេធាវីអាចប្រមូលផ្ដុំជួបជុំគ្នាឬបង្កើតកម្មវិធីផ្សេងៗបានតែត្រូវអនុវត្តតាមវិធានការរដ្ឋបាលរបស់អាជ្ញាធរនិងវិធានការសុខាភិបាលទន្ទឹមនឹងនេះគណៈមេធាវីបានហាមឃាត់អង្គរបស់ឆ្នោតមិនឲ្យផ្ដល់ប្រាក់ឬសម្ភារៈដល់អ្នករបស់ឆ្នោតនោះទេបើទោះបីជាតាមមធ្យោបាយណាក៏ដោយគណៈមេធាវីនឹងប្រ rup អង្គសន្និបាតលើកទី26នឹងការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាមេធាវីអាណត្តិទី10រយៈពេល3ថ្ងៃគឺថ្ងៃទី16 17និង18ខែតុលាអង្គសន្និបាតនឹងធ្វើតាមប្រព័ន្ធអ៊ីនធឺណិតឯការបោះឆ្នោតនឹងធ្វើដោយផ្ទាល់នៅទីស្តីការគណៈមេធាវីនៅក្នុងនោះគណៈមេធាវីនឹងបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សាចំនួន33នាក់ដោយទទួលអាណត្តិ2ឆ្នាំខ្ញុំបាទមូណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកាន់តំណែងនៅកម្ពុជាក្រោយការដួលរំលំនៃរបបខ្មែរក្រហមហាក់ងាកចេញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលនៃទីក្រុងហាណូយទៅចាប់យកទីក្រុងប៉េកាំងដែលជាគូវិវាទរបស់វៀតណាមនៅក្នុងសមុទ្រចិនខាងត្បូងក្នុងពេលបច្ចុប្បន្នទីក្រុងប៉េកាំងហាក់កំពុងមានប្រៀបខ្លាំងជាងវៀតណាមក្នុងការអូសទាញលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាឲ្យកាន់តែជិតស្និទ្ធជាមួយចិនតើនៅពេលខាងមុខកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់វៀតណាមទាំងស្រុងងាកទៅចាប់ចិនដែរឬទេបាទសូមស្ដាប់បទវិភាគរបស់លោកសេងបណ្ឌិតអំពីរឿងនេះដូចតទៅក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅដើមឆ្នាំ1979លោកហ៊ុនសែនដែលកាលនោះទើបតែមានអាយុ27ឆ្នាំមិនត្រូវបានមេដឹកនាំវៀតណាមលើកបន្ទប់ឲ្យកាន់តំណែងក្នុងជួរថ្នាក់ដឹកនាំកំពូលកំពូលនៃរបបថ្មីគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះទេរហូតដល់ថ្ងៃទី14ខែមករាឆ្នាំ1985ទើបលោកទទួលបានតំណែងជានាយករដ្ឋមន្ត្រីជាផ្លូវការជាតំណែងដែលលោកបានកាន់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះតាមការលើកឡើងរបស់លោកប៉ែនសុវណ្ណដែលជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាមុនលោកចាន់ស៊ីនិងលោកហ៊ុនសែនបានឲ្យដឹងថាវៀតណាមជ្រើសរើសលោកហ៊ុនសែនឲ្យកាន់តំណែងកំពូលនៅពេលនោះក៏ដោយសារតែលោកហ៊ុនសែនគឺជាអ្នកនយោបាយស្មោះត្រង់នឹងប្រទេសវៀតណាមលោកប៉ែនសុវណ្ណបានរៀបរាប់នៅក្នុងសៀវភៅរបស់គាត់ថាគឺលោកហ៊ុនសែននេះឯងគឺជាអ្នកចូលរួមគំនិតជាមួយនឹងវៀតណាមចាប់ខ្លួនលោកបញ្ជូនទៅដាក់គុកនៅប្រទេសវៀតណាមក្នុងឆ្នាំ1981ដោយសារតែលោកប្រឆាំងនឹងគោលនយោបាយរបស់វៀតណាមនៅកម្ពុជាហើយលោកហ៊ុនសែននេះឯងជាអ្នកចោទលោកប៉ែនសុវណ្ណថាជាអ្នកមានចិត្តចង្អៀតចង្អល់ចំពោះវត្តមាននៃជនជាតិវៀតណាមនៅក្នុងទឹកដីប្រទេសកម្ពុជាបាទនិយាយអំពីទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលចិននៅពេលនេះវិញលោកហ៊ុនសែនស្អប់ចិនខ្លាំងណាស់នៅក្នុងសំណេរមួយកាលពីឆ្នាំ1988លោកហ៊ុនសែនបានថ្កោលទោសចិនថាចិនជាឫសគល់នៃអំពើសោកនាដកម្មទាំងឡាយនៅកម្ពុជាចំណែកជនជាតិចិននៅពេលនោះបានលួចរៀនភាសាជនជាតិខ្លួនឯងដោយសំងាត់ព្រោះថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយវប្បធម៌ចិននៅកម្ពុជានោះទេខណៈដែលសាលារៀនភាសាចិនក៏ត្រូវបានរដ្ឋាភិបាលរបបនោះដាក់បំរាមមិនឲ្យដំណើរការឡើយប៉ុន្តែជំហររបស់លោកហ៊ុនសែនដែលធ្លាប់ប្រឆាំងចិន
បានផ្លាស់ប្ដូរនៅក្រោយព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997ហើយចិនដែលធ្លាប់ត្រូវបានលោកហ៊ុនសែនថ្កោលទោសថាជាឫសគល់នៃបញ្ហានៅកម្ពុជាក៏បានងាកមកគាំទ្រលោកហ៊ុនសែនពេញទំហឹងវិញដែរក្នុងពេលដែលសហគមន៍អន្តរជាតិនាំគ្នាថ្កោលទោសលោកហ៊ុនសែនរឿងធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិដែលជានាយករដ្ឋមន្ត្រីទី1កើតឡើងពីការបោះឆ្នោតស្របច្បាប់ចិនក៏ជាប្រទេសដំបូងគេបង្អស់បានចេញមុខទទួលស្គាល់ភាពស្របច្បាប់របស់រដ្ឋាភិបាលលោកហ៊ុនសែននៅមុនពេលងាកមកគាំទ្រលោកហ៊ុនសែនចិនធ្លាប់ជាអ្នកគាំទ្រដ៏មុតមមមួយរបស់គណៈបក្សហ្វុនស៊ិនប៉ិចតាំងពីទសវត្សរ៍ឆ្នាំ1980ដែលជាចលនាមួយប្រឆាំងនឹងរបបក្រុងភ្នំពេញរហូតដល់មុនរដ្ឋប្រហារឆ្នាំ1997អ្នកជំនាញខ្លះលើកឡើងថាមូលហេតុចិនសម្រាប់ចិត្តបោះបង់ចោលព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនៅក្រោយពេលរដ្ឋប្រហារដោយសារតែចិនមិនរំពឹងថាព្រះអង្គម្ចាស់អង្គនេះអាចវិលត្រឡប់មកកាន់អំណាចដូចដើមវិញឡើយបន្ថែមពីលើនេះហើយប្រហែលជាមូលហេតុសំខាន់បំផុតនោះអ្នកជំនាញថាគឺចិននៅមានមន្ទិលអំពីភាពស្មោះត្រង់របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិចំពោះប្រទេសចិនដោយសារតែព្រះអង្គម្ចាស់ធ្លាប់ជាអ្នកគង់នៅនិងរៀនសូត្រនៅក្នុងប្រទេសលោកខាងលិចជាអ្នកប្រជាធិបតេយ្យហើយក៏ជាអ្នកនយោបាយដែលចូលចិត្តមានទំនាក់ទំនងល្អទាំងជាមួយសហរដ្ឋអាមេរិកនិងប្រទេសនៅក្នុងទ្វីបអឺរ៉ុបចាប់តាំងពីពេលនោះមកចំណងទំនាក់ទំនងរវាងលោកហ៊ុនសែននិងអ្នកនយោបាយចិនកាន់តែល្អប្រសើរនិងរឹតតែរឹងមាំឡើងរឹងមាំឡើងរហូតដល់លោកហ៊ុនសែនប្រកាសចាត់ទុកចិនថាជាមិត្តដ៏អស្ចារ្យនិងជាមិត្តដែលគួរឲ្យទុកចិត្តបំផុតរបស់កម្ពុជាខណៈដែលប្រធានាធិបតីចិនលោកស៊ីជីនពីងក៏បានចាត់ទុកកម្ពុជាថាជាមិត្តដៃថែបរបស់ចិនភាពជិតស្និទ្ធរវាងលោកហ៊ុនសែននិងចិនជាការពិតណាស់ជាការបញ្ជូនសារដ៏អាម៉ាស់មួយសម្រាប់ប្រទេសវៀតណាមដែលធ្លាប់ជាអ្នកជួយជ្រោមជ្រែងលើកបន្ទប់លោកហ៊ុនសែនឲ្យឡើងកាន់អំណាចភាពអាម៉ាស់ដែលត្រូវបានគេមើលឃើញថាធ្ងន់ធ្ងរបំផុតមួយរបស់រដ្ឋាភិបាលវៀតណាមនៅចំពោះមុខទំនាក់ទំនងកម្ពុជាចិនគឺជំហររបស់កម្ពុជាលំអៀងខ្លាំងទៅរកភាគីចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងដែលមានវៀតណាមជាដៃគូចំនួនជាមួយនឹងចិនលោកហ៊ុនសែនហាក់មិនបានរវីរវល់ឡើយអំពីផលប្រយោជន៍របស់វៀតណាមនៅសមុទ្រចិនខាងត្បូងការរាំងខ្ទប់មិនឲ្យអាស៊ានចេញសេចក្តីថ្លែងការណ៍រួមនៅឆ្នាំ2012ពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះគឺជាឧទាហរណ៍ស្រាប់និន្នាការខ្លាំងក្លារបស់លោកហ៊ុនសែនទៅខាងចិននៅពេលនោះត្រូវបានពលរដ្ឋវៀតណាមជាអ្នកលេង Facebook ខ្លះចេញមករិះគន់លោកហ៊ុនសែនចំចំតែម្ដងដោយចាត់ទុកលោកហ៊ុនសែនថាជាមនុស្សរមើលគុណក្បត់នឹងប្រទេសវៀតណាមដែលធ្លាប់បានជួយជ្រោមជ្រែងលោកនៅក្នុងអតីតកាលក៏ប៉ុន្តែភាសារិះគន់ធ្ងន់ធ្ងរដូចនេះគេមិនធ្លាប់បានឮចេញពីមាត់របស់អ្នកនយោបាយវៀតណាមនោះឡើយទោះជាយ៉ាងណាជាការឆ្លើយតបទៅកាន់ពលរដ្ឋវៀតណាមហើយប្រហែលជាទៅកាន់រដ្ឋាភិបាលវៀតណាមដែរក៏ថាបានគឺលោកហ៊ុនសែនហាក់មិនបានទុកមុខទុកមាត់ឲ្យវៀតណាមដែលជាមិត្តចាស់ជិតស្និទ្ធបំផុតនោះដែរលោកហ៊ុនសែនបានឆ្លើយបែបឌឺដងទៅវិញថាវៀតណាមមិនមែនជាឪពុកម្ដាយរបស់លោកហើយក៏មិនមែនជាស្ដេចឬក៏ជាចៅហ្វាយនាយរបស់លោកនោះដែរអ្នកដែលលោកត្រូវស្មោះត្រង់ជាមួយគឺពលរដ្ឋខ្មែរព្រះមហាក្សត្រនិងប្រពន្ធរបស់លោកលោកហ៊ុនសែនសុំកុំឲ្យវៀតណាមយករឿងរ៉ាវផ្ទៃក្នុងរបស់ខ្លួនមកទម្លាក់កំហុសលើរូបលោកចំណែកក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសពលរដ្ឋវៀតណាមចំពោះការប្រមាថមកលើលោកហ៊ុនសែនផងដែរគេពិបាកប្រកែកណាស់ថាទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនមានភាពល្អប្រសើរជាងទំនាក់ទំនងរវាងលោកហ៊ុនសែននិងរដ្ឋាភិបាលវៀតណាមក្នុងពេលបច្ចុប្បន្នអ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិរបស់វៀតណាមខ្លះចាត់ទុកកម្ពុជាថាជាសម្ព័ន្ធមិត្តរបស់ចិននៅក្នុងតំបន់រួចទៅហើយដោយសារតែពួកគេមើលឃើញថាកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនស្ទើរគ្រប់វិស័យតាំងពីនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មជំនួយបរទេសសមុទ្រចិនខាងត្បូងគម្រោងខ្សែក្រវ៉ាត់និងផ្លូវនិងកិច្ចសហប្រតិបត្តិការផ្នែកយោធាព្រោះតែបច្ចុប្បន្នចិនគឺជាអ្នកផ្ដល់ជំនួយផ្នែកយោធាច្រើនជាងគេមកដល់របបលហ៊ុនសែនបើប្រៀបធៀបជាមួយនឹងប្រទេសវៀតណាមដែលជាមិត្តចាស់អាចទទួលបានផលច្រើននៅក្នុងទំនាក់ទំនងជាមួយនឹងចិនរាប់តាំងពីនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មការទូត
ជំនួយការបរទេសនិងយោធាហើយជាពិសេសចិនក៏អាចជាមហាអំណាចដែលអាចការពាររបបលហ៊ុនសែនតាមរយៈការទទួលស្គាល់ភាពស្របច្បាប់នៃរបបរបស់លោកបើទោះបីជាលោកបំផ្លាញលទ្ធិប្រជាធិបតេយ្យឬក៏ធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សនិងសង្គមស៊ីវិលយ៉ាងណាក្តីរឿងនេះចិនបានធ្វើជាច្រើនដងរួចមកហើយទោះបីយ៉ាងណាក៏ដោយរបបលហ៊ុនសែនហាក់មិនបានបោះបង់ចោលប្រទេសវៀតណាមទាំងស្រុងនោះដែរគេសង្កេតឃើញថាការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំនិងមន្ត្រីកំពូលនៃប្រទេសទាំងពីរនៅតែបន្តកើតមានជាហូរហែភាគីទាំងពីរនៅតែបន្តរក្សាទំនាក់ទំនងល្អនៅក្នុងការជំរុញការផ្ដោះប្ដូរពាណិជ្ជកម្មនិងវិនិយោគជាពិសេសនៅស្ទើរតែរាល់ជំនួបថ្នាក់ដឹកនាំនយោបាយនៃប្រទេសទាំងពីរគេតែងតែប្រាជ្ញាគោរពនៅឯករាជ្យអធិបតេយ្យបូរណភាពទឹកដីការមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃប្រទេសរៀងៗខ្លួនការមិនអនុញ្ញាតឲ្យភាគីណាមួយប្រើប្រាស់ទឹកដីសម្រាប់បង្កអសន្តិសុខដល់ប្រទេសទាំងពីរនឹងការសន្យាដោះស្រាយចំនួនរវាងប្រទេសទាំងពីរដោយសន្តិវិធីជាដើមទំនាក់ទំនងរវាងថ្នាក់ដឹកនាំខេត្តរបស់កម្ពុជាជាមួយនឹងថ្នាក់ដឹកនាំខេត្តដែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសវៀតណាមក៏មានដែរមានការបង្កើនកិច្ចសហប្រតិបត្តិការថែរក្សាសន្តិសុខនៅតាមព្រំដែនការបង្ក្រាបការជួញដូរមនុស្សនិងគ្រឿងញៀនជាដើមលើសពីនេះភាគីវៀតណាមក៏តែងតែស្នើឲ្យរដ្ឋាភិបាលកម្ពុជាជួយមើលថែទាំពលរដ្ឋវៀតណាមឲ្យដូចប្រជាពលរដ្ឋដទៃទៀតដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រៅពីនោះជនជាតិវៀតណាមក៏ត្រូវបានរបបលហ៊ុនសែនអនុញ្ញាតឲ្យបង្កើតសមាគមនៅស្ទើរតែគ្រប់ខេត្តក្រុងទូទាំងប្រទេសខណៈដែលស្ទូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមក៏ត្រូវបានសាងសង់ពាសពេញប្រទេសផងដែរបាននិយាយអំពីកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់វិញកម្ពុជានិងវៀតណាមក៏នៅមានចំហរួមនៅក្នុងរឿងខ្លះដែរដូចជាការរួមគ្នាប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅខ្សែទឹកខាងលើនៃទន្លេមេគង្គរបស់ប្រទេសឡាវដែលអាចបង្កផលប៉ះពាល់ដល់កម្ពុជានិងវៀតណាមដែលស្ថិតនៅខ្សែទឹកខាងក្រោមនៃទន្លេមេគង្គកម្ពុជាមិនអាចបោះបង់ចោលវៀតណាមបានទាំងស្រុងនោះទេក្រៅតែពីជាសមាជិកអាស៊ានដូចគ្នានិងជាប្រទេសជិតខាងភូមិផងរបងជាមួយគ្នាកម្ពុជានៅមានរឿងសំខាន់សំខាន់មួយចំនួនដែលត្រូវដោះស្រាយជាមួយភាគីវៀតណាមជាពិសេសគឺការដោះស្រាយបញ្ហាព្រំដែនគោកដែលនៅសេសសល់និងព្រំដែនទឹកប្រកបដោយភាពចម្រូងចម្រាសរហូតមកទល់នឹងពេលនេះភាគីកម្ពុជានិងវៀតណាមសម្រេចបានការបោះបង្គោលព្រំដែនគោកចំនួន 84% រួចមកហើយចំណែកព្រំដែនទឹកវិញគឺនៅទាំងស្រុងតែម្ដងអ្នកវិភាគធ្លាប់មើលឃើញថាភាពមិនចុះសម្រុងគ្នារវាងអ្នកនយោបាយខ្មែរអំពីការកំណត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមអាចនឹងធ្វើឲ្យមានបញ្ហាបោះបង្គោលព្រំដែននេះអូសបន្លាយពេលយូរអង្វែងបន្តទៀតក្នុងពេលជាមួយគ្នានេះភាគីវៀតណាមហាក់នៅមិនទាន់មានភាពស្មោះត្រង់ជាមួយនឹងកម្ពុជាអំពីការដោះស្រាយបញ្ហាព្រំដែននេះនៅឡើយទេជាញឹកញយវៀតណាមបានលួចសង់បន្ទាយឬក៏ប៉ុស្តិ៍យាមនៅលើតំបន់សឬតំបន់មិនទាន់ដោះស្រាយរួចរាល់នៅតាមបណ្ដោយព្រំដែនរហូតតរតែកម្ពុជាតវ៉ាខ្លាំងទើបអាញាធរវៀតណាមព្រមរុះរើដកចេញទៅវិញទង្វើទាំងនេះបានធ្វើឲ្យពលរដ្ឋខ្មែរបន្តមានមន្ទិលសង្ស័យចំពោះមហិច្ឆតាលួចទឹកដីខ្មែរពីសំណាក់ប្រទេសវៀតណាមមែនតែនទៅនៅពេលដែលនិយាយដល់រឿងទឹកដីពលរដ្ឋខ្មែរមិនដែលទុកចិត្តវៀតណាមម្ដងណាឡើយហើយពលរដ្ឋខ្មែរមួយភាគធំក៏មិនចង់ឲ្យរដ្ឋាភិបាលកម្ពុជាមានភាពល្អោកល្អឿនខ្លាំងពេកជាមួយនឹងរដ្ឋាភិបាលវៀតណាមនោះដែរព្រោះខ្លាចថាកម្ពុជាអាចធ្លាក់ក្នុងអន្ទាក់កលល្បិចរបស់វៀតណាមដូចក្នុងពេលអតីតកាលទោះយ៉ាងណាការបែរទិសដៅរបស់កម្ពុជាទៅជិតស្និទ្ធជាមួយនឹងប្រទេសចិនជ្រុលហួសហេតុពេកក៏កំពុងបង្កជាការបារម្ភសម្រាប់ប្រជាពលរដ្ឋខ្មែរផងដែរការពិតណាស់ទាំងប្រទេសវៀតណាមក្តីទាំងចិនក្តីសុទ្ធតែធ្លាប់បានចូលរួមបង្កការលំបាកនិងវិនាសកម្មនៅកម្ពុជាក្រៅពីធ្លាប់បានធ្វើបាបសង្កត់សង្កិនពូជសាសន៍ខ្មែរនៅក្នុងពេលអតីតកាលវៀតណាមក៏បានលាបយកទឹកដីខ្មែរស្ទើរមួយចំហៀងនគរនៅកម្ពុជាក្រោមធ្វើឲ្យខ្មែរក្រោមជាម្ចាស់ស្រុករស់នៅខ្វះសិទ្ធិសេរីភាពលើទឹកដីកំណើតដូនតារបស់ខ្លួនរហូតមកដល់ពេលបច្ចុប្បន្នរីឯវត្តមាននៃជនជាតិវៀតណាមនៅលើទឹកដីកម្ពុជាបច្ចុប្បន្ននៅតែបន្តធ្វើឲ្យពលរដ្ឋខ្មែរមានក្តីបារម្ភនិងពុំសូវសប្បាយចិត្តនោះឡើយចំណែកចិនវិញ
ចិនធ្លាប់បានគាំទ្ររបបខ្មែរក្រហមដែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅកម្ពុជាក្នុងពេលដែលពួកគេកាន់អំណាចរីឯក្នុងពេលបច្ចុប្បន្នក៏មានពលរដ្ឋខ្មែរមិនតិចទេដែលរងទុក្ខវេទនាបាត់បង់ដីធ្លីស្រែចម្ការផ្ទះសម្បែងប្រទេសបាត់បង់ធនធានធម្មជាតិធនធានរ៉ែនិងការបំផ្លិចបំផ្លាញបរិស្ថានដោយសារការវិនិយោគរបស់ក្រុមហ៊ុនចិននេះគេនៅមិនទាន់និយាយដល់បញ្ហាអសន្តិសុខជាច្រើនបង្កឡើងដោយជនជាតិចិនរស់នៅក្នុងទឹកដីកម្ពុជាផងនោះទេរដ្ឋាភិបាលចិនក៏មិនដែររវីរវល់ដល់រឿងអធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះដែរបើទោះបីជាចិនក៏ជាប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក្តីជារួមលោកហ៊ុនសែនហាក់មិនបានបោះបង់វៀតណាមចោលទាំងស្រុងនោះទេប៉ុន្តែនៅក្នុងពេលជាមួយគ្នាលោកហ៊ុនសែនក៏បានព្យាយាមបង្កើនភាពស្និទ្ធស្នាលជាមួយចិនជ្រុលហួសហេតុពេកដែរដែលធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនធំមានការបារម្ភអំពីជោគវាសនារបស់ប្រទេសកម្ពុជានៅចំពោះមុខការប្រកួតប្រជែងឥទ្ធិពលភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចនៅក្នុងតំបន់ការប្រកាន់ភ្ជាប់នូវគោលការណ៍មិនយកប្រទេសណាជាសត្រូវការប្រកាន់ភ្ជាប់នូវគោលនយោបាយការបរទេសអព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបកសម្ព័ន្ធនិងសន្តិសុខសហវិជ្ជមានជាមួយនឹងប្រទេសជិតខាងនិងប្រទេសផ្សេងទៀតនៅលើពិភពលោកយ៉ាងពិតប្រាកដមួយត្រូវបានគេមើលឃើញថាជាជម្រើសដ៏ល្អបំផុតសម្រាប់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្នខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយអ្នកស្ដាប់ជាទីមេត្រីអ្នកតាមដានស្ថានភាពនយោបាយនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមើលឃើញថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនកំពុងប្រាយុទ្ធសាស្ត្រក្តៅផងនិងត្រជាក់ផងដើម្បីតាមកំចាត់សម្លេងគណៈបកសង្គ្រោះជាតិការវាតម្លៃបែបនេះគឺបន្ទាប់ពីលោកហ៊ុនសែនកាលពីពេលថ្មីៗនេះបានថ្លែងសារនយោបាយក្នុងន័យបំផិតបំភ័យនិងអូសទាញសមាជិកគណៈបកប្រឆាំងប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចឆ្លើយតបថាសាររបស់លោកហ៊ុនសែនមានលក្ខណៈជាការសន្តោសប្រណីទៅវិញទេបាទលោកមូណារ៉េតមានសេចក្តីរាយការណ៍លម្អិតមួយទៀតអំពីរឿងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសានហាក់មិនបានដកថយនោះទេក្នុងការតាមកំចាត់កម្លាំងគណៈបកសង្គ្រោះជាតិបើទោះបីជារបបលោកបានរំលាយគណៈបកនេះប្រមាណ4ឆ្នាំទៅហើយក្តីលោកនៅតែគម្រាមកំហែងនិងបន្តលួងលោមសមាជិកគណៈបកសង្គ្រោះជាតិឲ្យឈប់គាំទ្រឬឈប់ធ្វើសកម្មភាពជាមួយគណៈបកនេះតទៅទៀតអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនប៉ុនឡុកសង្កេតឃើញថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើយុទ្ធសាស្ត្រពីរក្នុងពេលតែមួយគឺការសម្លុតផងនិងការលួងលោមផងដើម្បីកម្ចាត់កម្លាំងគណៈបកប្រឆាំងដែលនៅសេសសល់លោកបន្តថាយុទ្ធសាស្ត្រទាំងពីរនេះត្រូវបានប្រើប្រាស់តាំងតពីក្រោយការរំលាយគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែហាក់មិនទទួលបានជោគជ័យនោះទេពីព្រោះសហគមន៍អន្តរជាតិនៅតែទទួលស្គាល់គណៈបកសង្គ្រោះជាតិហើយសកម្មជននិងពលរដ្ឋជាច្រើននៅតែគាំទ្រគណៈបកប្រឆាំងមួយនេះដដែលលោកគៀនប៉ុនឡុកបន្ថែមថាដោយសារតែមិនទាន់ទទួលបានជោគជ័យដូចក្តីរំពឹងទុកបែបនេះហើយទើបលោកហ៊ុនសែននៅតែបន្តប្រើយុទ្ធសាស្ត្រគំរាមកំហែងនិងលួងលោមសមាជិកគណៈបកប្រឆាំងមកដល់ពេលនេះគណៈបកសង្គ្រោះជាតិស្បៃស្បិតតែរូបរាងបានបាត់មែនប៉ុន្តែពលឹងសង្គ្រោះជាតិនៅតែមានជាក់ស្ដែងយើងមើលក្រុមប្រសាឃុំសង្កាត់ដែលជាប់ឆ្នោតជាង 5,000 អ្នកហ្នឹងគឺប្រមាណជា 10 ឬក៏ 15% ទេដែលចុះចូលជាមួយនឹងគណៈបកប្រជាជនអញ្ចឹងយើងឃើញថាស្រមោលសង្គ្រោះជាតិនៅតែមានភាពរឹងមាំដែរអញ្ចឹងការសម្លុតគម្រាមកំហែងនេះគឺរដ្ឋាភិបាលនៅតែភ័យព្រួយពីប្រលឹងសង្គ្រោះជាតិនឹងអាចរស់ឡើងវិញនៅពេលណាមួយការវាយតម្លៃរបស់អ្នកតាមដានស្ថានភាពនយោបាយនេះធ្វើឡើងក្រោយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបន្តបញ្ចេញសារនយោបាយបែបគម្រាមកំហែងនិងលួងលោមសមាជិកគណៈបកប្រឆាំងលោកហ៊ុនសែនបានថ្លែងកាលពីថ្ងៃទី17ខែកញ្ញាថាលោកគ្មានផ្លូវចរចាជាមួយនឹងគណៈបកប្រឆាំងនោះទេលោកបញ្ជាក់ថាបញ្ហាអតិភិបដែលលោកត្រូវដោះស្រាយនៅពេលនេះគឺវិបត្តិជំងឺ COVID-19 និងបញ្ហាសេដ្ឋកិច្ចសង្គមរីឯបញ្ហារបស់គណៈបកប្រឆាំងលោកទុកនៅតុលាការទន្ទឹមនឹងគ្នានេះលោកបានគម្រាមថាបើប្រជាពលរដ្ឋណាហ៊ានលើកឡើងឬក៏គាំទ្រចលនាឬក៏រដ្ឋាភិបាលបង្រួបបង្រួមជាតិដែលផ្ដួចផ្ដើមគំនិតដោយលោកសំរងស៊ីពលរដ្ឋរូបនោះត្រូវប្រឈមនឹងការចាប់ដាក់ពន្ធនាគារនិងការបាញ់សម្លាប់ក៏ប៉ុន្តែក្នុងពេលជាមួយគ្នានោះលោកហ៊ុនសែនក៏បានប្រកបប្រកាសជាថ្មីទៀតឲ្យសមាជិកគណៈបកប្រឆាំងវិលចូលស្រុកដើម្បីធ្វើនយោបាយវិញដែរពួកឯងនេះលំអនឹងចូលអាអ៊ីស្រាអែលណាណាដឹងខ្លួនមកមុនមកធ្វើបកនយោបាយទៅបកកើតបកនយោបាយទៅហើយរស់ស៊ីធម្មតាទៅ
អ្នកខ្លំមើលស្ថានភាពនយោបាយកម្ពុជាសង្កេតឃើញថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនមានអារម្មណ៍មិនទៀងទាត់ទេលោក Brad Adams នាយកប្រតិបត្តិនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីធ្លាប់និយាយថាលោកហ៊ុនសែនមានសតិផ្លូវចិត្តមិននឹងណោទេពេលលោកអារម្មណ៍ល្អលោកថាសមាជិកគណៈបកប្រឆាំងចាញ់បោកនយោបាយថ្នាក់ដឹកនាំរបស់ពួកគេក៏ប៉ុន្តែនៅពេលដែលលោកក្តៅក្រហាយវិញលោកចាត់ទុកសមាជិកគណៈបកប្រឆាំងថាជាក្រុមក្បត់ជាតិដែលលោកត្រូវតែកម្ចាត់ចោលបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់និងជាអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងការពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជារឿងត្រឹមត្រូវនិងថារដ្ឋាភិបាលអនុវត្តតាមគោលការណ៍ច្បាប់លោកច្រានចោលមតិដែលថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែប្រើយុទ្ធសាស្ត្រគំរាមកំហែងនិងលួងលោមសមាជិកគណៈបកប្រឆាំងលោកអះអាងថាការបើកផ្លូវឲ្យសមាជិកគណៈបកប្រឆាំងវិលចូលស្រុកដើម្បីធ្វើនយោបាយវិញនោះគឺជានយោបាយសន្តោសប្រណីរបស់គណៈបកប្រជាជនកម្ពុជាបាក់ត្រូវបានរំលាយចោលហើយទៅបង្កើតអង្គការចាត់តាំងណាមួយអាហ្នឹងវាជាក្រុមខុសច្បាប់ហើយហើយបើអ្នកធ្វើសកម្មភាពឲ្យក្រុមខុសច្បាប់អ្នកនោះក៏ខុសច្បាប់ដែរអញ្ចឹងបានសម្ដេចលើកឡើងថាឥឡូវនេះអ្នកដែលរត់ទៅថៃទៅស្អីស្អីហ្នឹងឲ្យមកចូលស្រុកវិញក៏ប៉ុន្តែលើមូលដ្ឋានកុំឲ្យធ្វើសកម្មភាពបំរើឲ្យក្រុមខុសច្បាប់តទៅទៀតដើម្បីកុំឲ្យខ្លួនឯងខុសច្បាប់ទ ույ ពីការអះអាងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានថ្លែងថាលោកហ៊ុនសែនបានបរាជ័យនៅក្នុងការបំបែកនិងអូសទាញសមាជិកគណៈបកប្រឆាំងលោកបន្តថាលោកហ៊ុនសែនដឹងច្បាស់ថាប្រជាពលរដ្ឋនៅតែគាំទ្រគណៈបកសង្គ្រោះជាតិអតីតតំណាងរាជគណៈបកប្រឆាំងដែលលោកហ៊ុនសែនធ្លាប់ចាប់ដាក់ពន្ធនាគារជាច្រើនឆ្នាំដោយសារតែបញ្ចេញមតិរិះគន់បញ្ហាព្រំដែនកម្ពុជាវៀតណាមរូបនេះសង្កត់ធ្ងន់ថាបំណងធំបំផុតរបស់លោកហ៊ុនសែនគឺចង់ឲ្យគណៈបកសង្គ្រោះជាតិបែកបាក់គ្នារួចបើកផ្លូវឲ្យមន្ត្រីបកប្រឆាំងខ្លះរត់ទៅធ្វើបកនយោបាយដើម្បីចូលរួមលំអសួនប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតនាពេលខាងមុខខាងរដ្ឋាភិបាលលោកសែននឹងចង់របៀបលក្ខណៈបំបែកបំបាក់ក្នុងចំណោមសកម្មជនរបស់ជាតិក្នុងនាមប្រជាជាតិជាតិមើលថាណានាគេចង់បានផលប្រយោជន៍តើខ្លួនដោយមកគិតពីផលប្រយោជន៍ជាតិអាចទៅកំដរសួនប្រជាប្រតិយតាមរយៈការបង្កើតគណៈបកទុយតែនៅកម្ពុជាទៅហើយសកម្មជនគណៈបកជាតិមួយចំនួនដែលនៅសកម្មនឹងគឺគាត់ចង់បំផុត20រួមបាក់ស្មារតីកុំឲ្យចូលរួមសកម្មភាពគណៈបកជាតិជាពិសេសចូលរួមសកម្មភាពជាមួយក្រៅនាមគណៈបកជាតិនៅក្រៅប្រទេសណាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានបន្តការបង្ក្រាបទ្រង់ទ្រាយធំលើសមាជិកគណៈបកសង្គ្រោះជាតិដោយប្រើប្រាស់ប្រព័ន្ធតុលាការសកម្មជនគណៈបកប្រឆាំងរាប់រយនាក់ត្រូវបានចោទប្រកាន់និងចាប់ដាក់ពន្ធនាគារក្រោមបទចោទញុះញង់និងរួមគំនិតក្បត់ទាំងខ្វះមូលដ្ឋានច្បាប់ទន្ទឹមនឹងគ្នានេះអំពើហិង្សាលើគ្រួសារនិងសមាជិកគណៈបកប្រឆាំងនៅក្នុងស្រុកបានកើតឡើងរាប់សិបករណីនៅក្នុងនោះស្ទើរតែគ្រប់ករណីអាជ្ញាធរមិនបានចាប់ខ្លួនជនដៃដល់មកដាក់ទោសនោះឡើយបើទោះបីជាយ៉ាងនេះក្តីនៅក្នុងពេលជាមួយគ្នានេះសមាជិកគណៈបកប្រឆាំងដែលបានចោះចូលឬព្រមសំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនពួកគេមិនប្រឈមទៅនឹងការធ្វើទុកបុកម្នេញទាំងនេះទេពួកគេខ្លះបានរួចផុតពីបទចោទប្រកាន់ខ្លះទទួលបានសិទ្ធិធ្វើនយោបាយហើយខ្លះទៀតបង្កើតបានជាគណៈបកនយោបាយថែមទៀតផងគិតមកត្រឹមចុងខែកញ្ញាឆ្នាំ2021គណៈបកដែលបង្កើតឡើងដោយអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមានចំនួន6គណៈបកទៅហើយក្នុងនោះ4គណៈបកត្រូវបានក្រសួងមហាផ្ទៃចុះបញ្ជីទទួលស្គាល់ជាផ្លូវការបាទទោះបីជាបែបនេះក្តីក្រុមអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាកម្លាំងគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនឹងមិនបាត់បង់ទៅណាឡើយពីព្រោះប្រជាពលរដ្ឋខ្មែរនៅតែចង់បានការផ្លាស់ប្ដូរមូលហេតុសំខាន់នោះគឺដោយសារតែក្នុងរយៈពេល4ឆ្នាំនៃការគ្រប់គ្រងប្រទេសផ្ដាច់មុខរដ្ឋាភិបាលលោកហ៊ុនសែនមិនបានកែទម្រង់របៀបដឹកនាំរបស់ខ្លួននោះទេក៏ប៉ុន្តែបែរជាបង្កើតឲ្យមានករណីរំលោភសិទ្ធិប្រជាពលរដ្ឋអំពើពុករលួយនិងបញ្ហាអយុត្តិធម៌សង្គមចាក់ស្រេះទៅវិញនៅក្នុងស្ថានភាពបែបនេះអ្នកឃ្លាំមើលស្ថានភាពជាជាក់ថាបរិបទលហ៊ុនសែនមិនព្រមដោះស្រាយវិបត្តិនយោបាយហើយនៅតែជំនះរៀបចំការបោះឆ្នោតបែបបង្ក្រប់កិច្ចដូចកាលពីឆ្នាំ2018ទៀតរបបនេះនឹងជៀសមិនផុតពីទទួលរងទណ្ឌកម្មធ្ងន់ធ្ងរបន្ថែមទៀតពីសហគមន៍អន្តរជាតិនោះឡើយខ្ញុំបាទមុងណារ៉េត With you Asia Siri ប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបុគ្គលិក Nagawal តែត្រូវតែកែបញ្ឈប់ពីការងារកំពុងប្រឈមនឹងជីវភាពធ្ងន់ធ្ងរដោយអ្នកខ្លះខ្វះលុយបង់ថ្លៃបន្ទប់ស្នាក់នៅនិងខ្លះត្រូវបង្ខំចិត្តលក់ម៉ូតូចាយសិនក្នុងគ្រាដែលគ្មានការងារបែបនេះមន្ត្រីសហជីពប្រចាំក្រុមហ៊ុនស្នាទៅភាគីពាក់ព័ន្ធផ្ដល់យុត្តិធម៌ដល់បុគ្គលិកដែលត្រូវបានបញ្ឈប់និងត្រូវទទួលយកបុគ្គលិកទាំងនោះមកវិញបានអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ
លោកម៉ូតូចៃសិនគឺជាស្ថានភាពពិតកើតឡើងនៅក្នុងគ្រួសាររបស់លោកស្រីសូលីដាដែលត្រូវធ្វើការក្រុមហ៊ុន Naga World បញ្ឈប់ពីការងារលោកស្រីសូលីដាដែលបាត់បង់ការងារទាំងប្តីនិងប្រពន្ធរយៈពេល5ខែមកនេះត្រូវបង្ខំចិត្តលក់ម៉ូតូដោះស្រាយការចំណាយប្រចាំថ្ងៃនិងត្រៀមលុយសម្រាប់កូនញ៉ាំបាយញ៉ាំអីជាមួយម៉ាក់ជាមួយអីចឹងទៅហើយតិចចូលតិចតួចហ្នឹងគឺខ្ចីគេខ្ចីអីតិចតួចហ្នឹងទៅបងហើយនឹងលក់ម៉ូតូដែរនិយាយអស់ទៅគឺលក់ម៉ូតូមួយដែរសម្រាប់ប្រហែលខែ5ខែនេះគឺកំពុងតែមានទំនួលជើងផងកឹកច្រើនណាស់បាត់បងទាំងពីរអ្នកចំណូលហ្មងហើយនឹងត្រូវការលុយទិញសម្ភារៈទុកពេលកើតកូនហើយនឹងដល់ពេលកើតកូនហ្នឹងមិនដឹងថាម៉េចមកទៀតពីណាជួយពីណាអីទៀតអូយមិនដែរជួបប្រទះអញ្ចឹងឯងគឺ4ដបក្នុងពេលតែមួយស្ត្រីរូបនេះរំលឹកថាលោកស្រីនឹងប្តីប្រឹងប្រែងធ្វើការងារនិងគ្រប់ពេលវេលាប៉ុន្តែបែរជាត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារទៅវិញលោកស្រីសង្ស័យថាការបញ្ឈប់លោកស្រីនឹងប្តីរួមទាំងបុគ្គលិកផ្សេងទៀតអាចមកពីថៅកែកាស៊ីណូ Naga ចង់កាត់ផ្តាច់មិនឲ្យមានសហជីពនៅក្នុងក្រុមហ៊ុននេះលោកស្រីសង្កេតឃើញថាបុគ្គលិកដែលត្រូវបញ្ឈប់ពីការងារនេះភាគច្រើនជាមេដឹកនាំសមាជិកសហជីពនិងជាអ្នកទំនាក់ទំនងជាមួយសហជីពការពារសិទ្ធិកម្មករចាការកាត់បុគ្គលិកហ្នឹងមើលតាមពួកខ្ញុំសង្កេតមើលទៅគឺជាការគួនឬរអាវសហជីពហ្នឹងហើយពួកខ្ញុំគិតតែចំសមាជិកសហជីពហ្នឹងទាំងអស់តែហ្មង 90% ជាងគឺចំទាំងអស់ហ្មងតែពួកតនាំមតិគ្នាអីឡើងតវ៉ាសួរតិចតួចហ្នឹងគឺឲ្យទាំងអ្នកទាំងអស់ហ្នឹងគឺធ្វើការល្អបំផុតមិនដែរចេះច្បាប់កលិចកលត់អាប់ស្ងផ្ដេសផ្ដាស់ឲ្យទេប៉ុន្តែគឺគាត់កាត់អ្នកអស់ហ្នឹងហ្មងបុគ្គលិក Naga World ដែលត្រូវធ្វើការបញ្ឈប់ពីការងារម្នាក់ទៀតកញ្ញាស្រីនេះត្អូញត្អែថាកញ្ញាជំពាក់ថ្លៃផ្ទះជួល2ខែមកហើយព្រោះគ្មានលទ្ធភាពរកប្រាក់នៅពេលដែលបាត់បង់ការងារកញ្ញាបន្តថាថៅកែ Naga World បញ្ឈប់បុគ្គលិកនៅក្នុងពេលវិបត្តិជំងឺ COVID-19 បែបនេះធ្វើឲ្យកញ្ញាមិនអាចទៅស្វែងរកការងារថ្មីធ្វើបាននោះទេកញ្ញាស្រីនេះនៅតែអះអាងថាកញ្ញានៅតែបន្តទាមទារឲ្យថៅកែយល់ព្រមទទួលយកកញ្ញានិងបុគ្គលិកផ្សេងទៀតចូលធ្វើការងារវិញនេះថាយើងងអីអត់បានហើយដល់ពេលអញ្ចឹងចាំតែពេលគេកាត់បុគ្គលិកកាត់អីទៀតអញ្ចឹងគឺដាច់តែម្ដងហៅអីអត់បានណាឪពុកខ្ញុំគាត់ចាស់ដែរបងនិយាយទៅគឺខ្ញុំនឹងជាចំហមួយសម្រាប់ចិញ្ចឹមគ្រួសារចិញ្ចឹមឪពុកចិញ្ចឹមបងប្អូនអញ្ចឹងទៅស្រដៀងគ្នានេះដែរលោកស្រីស្រីតៃប្រាប់វិទ្យុអាស៊ីស្រីថាក្រោយបាត់បង់ការងារលោកស្រីស្ទើរគ្មានប្រាក់ទិញទឹកដោះគោឲ្យកូនលោកស្រីបន្តថាពេលនេះការរកប្រាក់ផ្គត់ផ្គង់គ្រួសារគឺត្រូវពឹងលើប្តីទាំងស្រុងប៉ុន្តែពេលនេះប្តីលោកស្រីមិនបានធ្វើការពេញពេលនោះទេស្ត្រីកូនខ្ចីរូបនេះប្រាប់ថាចាប់តាំងពីថៅកែផ្ដាច់កងត្រាការងារលោកស្រីគ្មានប្រាក់បង់ថ្លៃរំលោះផ្ទះនោះទេលោកស្រីស្នើទៅក្រុមហ៊ុន Naga World គួរសម្របសម្រួលអនុញ្ញាតឲ្យបុគ្គលិកទាំងអស់អាចចូលធ្វើការវិញព្រោះលោកស្រីសង្កេតឃើញថាក្រុមហ៊ុនកំពុងពង្រីកសាខាថ្មីទៀតយើងវាខ្វះខាតអញ្ចឹងវាមិនសូវអាដូចបបោដោយការដែលយើងនៅបានការងារធ្វើបានប្រាក់ខែអញ្ចឹងបងស្ាយដោះគោបងចាព្រួយគាត់អត់បើកដោះហងព្រួយគាត់ដូចមិនខ្មិចគាត់អត់ចេះបើកដោះដឹងបងឲ្យបើកដែរតែគាត់អត់បើកព្រោះអញ្ចឹងយើងត្រូវដាក់ដោះគោឲ្យគាត់កាលពីខែមេសាឆ្នាំ2021ក្នុងពេលផ្ទុះជំងឺ COVID-19 ក្រុមហ៊ុន Naga World បានបញ្ឈប់បុគ្គលិកជាង 1,000 នាក់ដែលអ្នកទាំងនោះរួមមានស្ត្រីមានផ្ទៃពោះស្ត្រីទើបសម្រាលកូនអ្នកខ្លះទៀតក៏ត្រូវក្រុមហ៊ុនបញ្ឈប់ទាំងប្តីនិងប្រពន្ធរួមទាំងថ្នាក់ដឹកនាំសហជីពផងដែរក្រុមហ៊ុន Naga World លើកហេតុផលថាវិបត្តិជំងឺ COVID-19 ធ្វើឲ្យប៉ះពាល់ដល់ចំណូលរបស់ក្រុមហ៊ុនទោះយ៉ាងណាក្រុមមន្ត្រីសហជីពនិងបុគ្គលិក Naga World លើកឡើងថានេះជាចេតនារើសអើងបុគ្គលិកដែលមានទំនាក់ទំនងជាមួយក្រុមសហជីពនិងជាផែនការលុបបំបាត់សហជីពនៅកន្លែងការងារមួយនេះប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Naga World កញ្ញាឈឹមស៊ីធប្រាប់ថាក្នុងចំណោមបុគ្គលិកចំនួន 1,329 នាក់ដែលត្រូវបញ្ឈប់ក្នុងនោះជាង 1,160 នាក់ជាថ្នាក់ដឹកនាំនិងជាសមាជិកសហជីពដែលក្នុងនោះរួមមានកញ្ញាផងដែរកញ្ញាស៊ីថោឲ្យដឹងទៀតថាពេលនេះនៅសល់បុគ្គលិកជាង300នាក់ទៀតប៉ុណ្ណោះដែលបន្តទាមទារស្នើសុំចូលធ្វើការងារវិញក្រៅពីនេះបានយល់ព្រមទទួលយកប្រាក់សំណងប្រធានសហជីពរូបនេះប្រាប់ទៀតថាកាលពីថ្ងៃទី10ខែកញ្ញាកន្លងទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានសម្រេចបដិសេធមិនពិចារណាការទៀមទារបស់បុគ្គលិក Naga World 2ចំណុចក្នុងចំណោម4ចំណុចនៃការទៀមទារបស់កម្មករនិយោជិត
ពីចំណុចដែលអាជ្ញាកណ្តាលបដិសេធមិនពិចារណាការទាមទាររបស់កម្មកងយោធជិកនោះគឺការទាមទារឲ្យក្រុមហ៊ុនទទួលយកបុគ្គលិក376នាក់ដែលមិនព្រមយកសំណងដែលក្រុមហ៊ុនទូទាត់ឲ្យនៅក្នុងគម្រោងកាត់បុគ្គលិកនោះហើយដែលឡែកអ្នកដែលព្រមទទួលយកសំណងកន្លងមកនោះគឺយើងនឹងទាមទារឲ្យក្រុមហ៊ុនទូទាត់ប្រាក់សំណងឲ្យគាត់ឲ្យត្រឹមត្រូវតាមច្បាប់ដោយសារយើងរកឃើញក្រុមហ៊ុនមិនបានទូទាត់ឲ្យពួកគាត់តាមផ្លូវច្បាប់ទេសក្តីសម្រាប់នឹងបង្កប់របស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលដែលវិទ្យុអាស៊ីសេរីទទួលបានចំណុចវិវាទទី1និងទី2ដែលសម្រាប់បដិសេធគឺបដិសេធពិចារណាការទៀមទារបស់ភាគីកម្មករនិយោជិតឲ្យនិយោជកបញ្ឈប់គម្រោងកាត់បន្ថយកម្មករនិយោជិតដែលកំពុងអនុវត្តនីតិវិធីបញ្ឈប់ពីការងារដោយចំណុចទី3ក្រុមប្រឹក្សាអាជ្ញាកណ្ដាលបង្គាប់ឲ្យនិយោជកឬថៅកែអនុវត្តរបៀបគណនាប្រាក់បំណាច់អតីតភាពការងារសោហុយជំងឺចិត្តប្រាក់រំលឹកអតីតភាពការងារមុនឆ្នាំ2019ប្រាក់បំណាច់ជួសការឈប់សម្រាកប្រចាំឆ្នាំនិងប្រាក់បំណាច់ទូទាត់ជួសការជួលដំណឹងមុនជូនបុគ្គលិកកម្មករនិយោជិតឲ្យបានត្រឹមត្រូវតាមច្បាប់និងពេលបញ្ចប់កិច្ចសន្យាការងារនៅចុងឆ្នាំ2020និងឆ្នាំ2021ចំណុចទី4ក្រុមប្រឹក្សាអាជ្ញាកណ្ដាលបង្គាប់ឲ្យនិយោជកបន្តបើកប្រាក់បំណាច់អតីតភាពការងារឆ្នាំ2020និងឆ្នាំ2021ជូនកម្មករនៅក្នុងឆ្នាំ2021នេះបន្តទៀតបដិសេធការទាមទាររបស់ភាគីកម្មករនិយោជិតឲ្យនិយោជកផ្ដល់ប្រាក់រំលឹកអតីតភាពការងារមុនឆ្នាំ2019ជូនកម្មករនិយោជិតបង្គាប់ឲ្យនិយោជកគណនាប្រាក់បំណាច់អតីតភាពការងារឆ្នាំ2020និងឆ្នាំ2021ឲ្យបានត្រឹមត្រូវតាមច្បាប់ជូនទៅកម្មករនិយោជិតបដិសេធការទាមទាររបស់ភាគីកម្មករនិយោជិតឲ្យនិយោជកគណនាប្រាក់រំលឹកអតីតភាពការងារមុនឆ្នាំ2019ឲ្យបានត្រឹមត្រូវតាមច្បាប់ជូនកម្មករនិយោជិតទោះយ៉ាងណាកញ្ញាឈឹមស៊ីធប្រាប់ថាចំណុចវិវាទទី1និងទី2ដែលក្រុមប្រឹក្សាអាជ្ញាកណ្ដាលសម្រេចបដិសេធក្រុមកម្មករបានប្តឹងទាស់ទៅស្ថាប័នក្រុមប្រឹក្សាអាជ្ញាកណ្ដាលព្រោះការបដិសេធមិនផ្ដល់យុត្តិធម៌ដល់ភាគីបុគ្គលិកនិយោជិតក្រៅពីនេះក្រុមសហជីពនិងបុគ្គលិក Nagavel ក៏បានដាក់លិខិតទៅរដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេញដើម្បីពិនិត្យនិងចាត់ការបណ្ដឹងរបស់បុគ្គលិកតាមច្បាប់តាក់ទងបញ្ហានេះវិទ្យុអស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរបានទេនៅថ្ងៃទី21ខែកញ្ញាកញ្ញាស៊ីធប្រាប់ថាប្រសិនបើក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងស្ថាប័នពាក់ព័ន្ធមិនផ្ដល់យុត្តិធម៌ដល់កម្មករនិយោជិតក្រុមបុគ្គលិកដែលក្រុមហ៊ុនបញ្ឈប់និងតំណាងសហជីពក្រុមជួបប្រជុំគ្នាដើម្បីសម្រេចនឹងធ្វើកោតកម្មឬត្រូវប្តឹងករណីនេះទៅតុលាការដើម្បីរកយុត្តិធម៌ចានាងខ្ញុំខែសុណងវត្តឈូអអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវត្តឈូអអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ